Thank you.
ចាប់ពីកន្លែងមួយទៅរកកន្លែងមួយ
វាមិនលើថាខាងក្រោយទៅវាទុំថាខាងមុខអញ្ចឹងបើកាលណាវាទុំទៅខាងមុខវាមិនលើខាងក្រោយទៀតយ៉ាងណាទៅមនុស្សយើងពេលដែលស្អប់ទៅដូចគ្នាចិត្តតាមព្រះសម្មាសម្ពុទ្ធក៏អង្គសម្ដែងថាពេលដែលមានស្អប់ទៅមនុស្សយើងមានកតិបីទី1គឺកម្មទី2គឺកម្មបនិមិត្តទី3កតិបនិមិត្តពេលដែលមានស្អប់ទៅកម្មគឺមកប្រជុំទាំងអស់ដែលយើងធ្លាប់បានធ្វើអីដែលយើងធ្លាប់បានសាងអីគឺកម្មនឹងឯងគឺមកប្រជុំទាំងអស់ដល់តែទី2កម្មបនិមិត្តនិមិត្តឲ្យឃើញថាអូអាត្មាអាចធ្លាប់ធ្វើកម្មអីប្រពន្ធគាត់ថាធ្លាប់បីស្មាធ្លាប់បីស្កែឬក៏ធ្លាប់ធ្វើបាបកម្មអ្វីឯណានេះមួយបានន័យថាកម្មនោះគឺមកប្រជុំតាក់តែងឲ្យធ្វើទាំងអស់ជួនកាលធ្លាប់ជាកូនជួនកាលទៅធ្លាប់តែកូននេះចឹងទៅដល់ពរៀបនឹងស្លាប់ក្នុងអាតាយគឺចិត្តតែយីយុចិត្តតែដឹកគុំព្រឹកណោយចាប់អត់ស្មានទេញញោមហើយចិត្តដល់ស្អាតកសាបាបកម្មធ្លាប់ក្តីគោអីចឹងទៅធ្លាប់វាយស្មានធ្លាប់វាយឆ្កែអីចឹងទៅហើយមួយទៀតយើងធ្លាប់សម្រាប់ជួបធ្លាប់សម្រាប់គោឬក៏ធ្លាប់ធ្វើបាបកម្មផ្សេងៗដល់ទៅរៀបស្លាប់ជួយនិមិត្តឲ្យខ្លួនអ្នកខ្លះរៀបស្លាប់ស្រែកទូកគោយន្តយោសម័យពេលសង្គ្រាមអ្នកខ្លះរៀបស្លាប់ស្រែកទូកជួយគោមានហើយអ្នកខ្លះទៀតរៀបនឹងស្លាប់លើកទឹកមាន់គោមានតែចាស់ចាស់ដើរបន្តប្រាប់គាត់និយាយមកគ្រប់លឺអញ្ចឹងគេហៅថាកម្មបនិមិត្តនិមិត្តឲ្យឃើញចឹងបងដល់តែពេលគតិនិមិត្តស្រាប់ទៅកាលណាបើយើងឃើញនិមិត្តនឹងអត់ល្អទេអានឹងស្រាប់ទៅគឺទៅកន្លែងអត់ល្អហើយសួរថាបើតអស់នោះយើងមើលឃើញថាមើលអត់ឃើញទេមើលឃើញតែអ្នកដែលស្រាប់ឃើញគាត់មើលឃើញតែអ្នករៀនស្រាប់ឃើញគាត់យើងមនុស្សធម្មតាគឺមើលអត់ឃើញទេមើលអត់ឃើញទេឃើញតែមនុស្សដែលរៀនស្លាប់ខ្លួនពុតដល់តែឃើញកន្លែងអល្អចឹងស្លាប់ទៅទៅតែកន្លែងអល្អទៅមួយទៀតដល់តែពេលយើងនិមិត្តឃើញកន្លែងដែលល្អឃើញប្រសាទឃើញវិមានឃើញទេពអក្សរឃើញទេវតាអីចឹងដល់តែពេលស្លាប់ទៅប្រកបជាបានតកើតនៅក្នុងសង្ខារសួគ៌មួយទៀតលោកសំដែងថាអពុរល្អក៏ធ្វើអពុរអាក្រក់ក៏ធ្វើធ្វើស្មើទៀតអានោះដល់តែពេលស្លាប់ទៅវាទៅក្នុងកំណើតមួយគឺកំណើតសង្ខវេសីសៈបានថាកំណើតនោះគឺថាតបអសត7ថ្ងៃបានន័យថាកើតកំណត់តបអសត7ថ្ងៃគឺអត់តន់ទៅណាទេនៅ
រៀបស្រាប់ទៅជាប់ចិត្តនឹងអង្គបោយយោទៅទៅក្រៅក្រុមថ្មីថ្មីដល់ពេលរៀបស្រាប់ស្ដាយជពោជពោគ្រូអត់ជិនប្រើជពោគេធូរៀនI'm not going to do it.
ើងជាអ្នកដឹងខ្លួនឯងបើទោះជាយើងធ្វើខំហ្នឹងអត់មានណាអាចធ្វើឲ្យយើងបានប៉ុន្តែដល់ទៅពេលយើងខំទៅត្រូវទៅសមអាកម្មដែលយើងធ្លាប់ធ្វើហ្នឹងប្រាប់មួយទៀតនិយមឧទាហរណ៍ថាយើងធ្លាប់សំឡាប់គេទៅជាតិដល់តែគេសំឡាប់យើងវិញដល់ទៅ500ជាតិទៅនោះមិនដាច់ទេនិយមជួនកាលទៅពាក់លុយវាអត់សមអីចឹងទៅកុំថាមួយខ្លួនស្លាប់ទៅគឺនៅកើតទៀតមកសងអានេះគេដែលយើងជាពាក់ហ្នឹងតរហូតយើងខ្ចីគេមកជាអត់សងគេដល់ទៅយើងសងវិញជួនកាល500ជាតិទៅនោះហើយយើងសងមិនមួយទៅកូនកូននឹងខ្ញុំគេតគេរហូតអញ្ចឹងបានច្រើនតែនិយាយថាអូចុះគុំនឹងគុំមានណាមានតាំងពីកូនរហូតមានតាំងពីតាមានតាំងពីតារហូតដល់កូនមានរហូតដល់ចៅនេះថាគេទីមានណាថាគេកសាងនោះមានហើយដល់តែខ្លាំងហើយតែក៏ក្រណាជួនកាលក្រដល់តែស៊ីបានមកពីយើងកសាងនោះក្រពូទៅខ្ញុំគេតាំងពីដើមអាម៉ែឲ្យខ្ញុំគេឲ្យមិនអត់ចិត្តកូនទៅខ្ញុំគេទៀតអាមកពីយើងទៅពាក់លុយវាអត់សមគំថាអត់ពេលស្រួលញញុំបើស្រួលស្រួលស្រួលបានតែបានណាស់ពេលយើងអត់ពេលទេដល់ទៅពេលស្ងាត់ទៅអាកម្មនឹងវាតាមអត់ខ្វល់យើងបើកើតជាមនុស្សវិញក៏មនុស្សមិនខ្ញុំគេដែរចាំញញុំនឹងឯងចូលទៅបោកគេអាចជាប្រយ័ត្នញញុំអាចបោកគេដែរហ្នឹងចិត្តប្រយ័ត្នញញុំទៅបើលោកទៅទៀតគេចាញ់បោកគេដែរណាស់ហើយគេទៅបោកគេថាអោអាគ្នាពុំក៏ក្រពុំបោកគេទៀតទេសនាបានពីពុំបោកចាយបាននេះទៀតចិត្តនឹងបាច់ញញុំទៅបាច់តាមណាយចឹងបានថាកុំអោយចាញ់បោកគេឥឡូវនេះសពអ្នកបោកច្រើននិយមនេះអាចជារឿងកម្មប៉ុន្តែបោកមិនទៅបោកទៅប៉ុន្តែសួរថាឲ្យលុយមិនមួយទេជាប់កម្មតាមសពគឺរហូតញញុំប្រពរិស័ទ្ធទាំងឡាយណាក្នុងប្រពរបងសំដែងអត់មួយខ្លួនទេអត់ដូចជាបរិបទនេះទៅស្ដាប់បន្ទោពុទ្ធព្រះអង្គសំដែងធម៌ក្នុងព្រះស្ដាប់ដល់តែស្ដាប់ស្ដាប់ទៅព្រឹកឡើងចេញពីស្ដាប់ព្រះធម៌មកវិញមកប្រហែលជា5 4 5ព្រឹកចូលមកលុបមុខទឹកស្រាក់នៅមុខវត្តដល់តែពេលចូលទៅលុបមុខអ្នកទាំងឡាយមិនថាដឹងចោលមកពីណាដល់តែដឹងទៅនិយាយហើយអាចោលទៅភ័យទេដល់ទៅភ័យពេកទៅទៅបោះអាបបិចទ្រពសម្បត្តិដែលលួចទីទៅបោះទៅមុខបរិបតែចិត្តវាស្ដាប់ពធម៌បរិបនឹងឡើងពីលុបមុខឡើងវិញឃើញបំពេញនឹងអ្នកទាំងឡាយនឹងអ្នកស្រុកទាំងឡាយនឹងឃើញបំពេញស្នាតបរិបចោលក៏បែកបរិបស្លាប់ទៅចោលទៅរួចខ្លួនទៅ
ពិភពទាំងឡាយប្រជុំគ្នាថាអត់គួរសោះអត់គួរសោះមិនគួរថាបរិបត្តិស្លាប់សោះពិភពថាមកទៅគាត់ស្ដាប់ធម៌ជ្រុលពេកពិភពថាមកទៅគាត់ហ្នឹងពីរោគនឹងធម៌អត់ទៅទៀតអីដល់តែជំរុំគ្នាយ៉ាងទៅបានប្រពន្ធក៏អង្គជ្រាបហើយក៏អង្គសួរថាគ្រាពិភពទាំងឡាយដែលនិយាយគ្នារឿងអីថាមិនគួរសោះបងបរិបត្តិមិនគួរបាត់ស្លាប់សោះគាត់ទីនេះជ្រាបថាជាមួយប្រពន្ធប្រពន្ធប្រធមសោះគាត់ជាអ្នកស្ដាប់ព្រះធម៌ប្រពន្ធឬក្នុងធម៌អីយ៉ាងទៅគួរបាត់ស្លាប់សោះបានប្រពន្ធក៏អង្គសម្ដែងថាគួរហើយអ្នកទាំងឡាយហើយតែបានក៏អង្គសម្ដែងថាគួរហើយថាបរិបត្តិនឹងកាលពីជាតិមុនគាត់ជាអ្នករត់ទូកដងហ្នឹងហើយអារត់ទូកដងនេះយកចំឡងគេនោះណាដល់ទៅពេលចំឡងគេចឹងទៅឃើញប្រពន្ធគេស្អាតសម្លាប់ប្តីគេយកប្រពន្ធគេហ្នឹងយកទ្រព្យសម្បត្តិគេនេះញោមបរិបណ្ឌដល់ទៅពេលស្លាប់ពីក្នុងទឹកធ្លាក់ទៅក្នុងនរោសេះសល់ផលកម្មក៏កើតជាមនុស្សត្រូវគេសម្លាប់គ្រប់ជាតិនឹងញោមនឹងទោះបីជាជាតិហ្នឹងផលធ្វើបន់យ៉ាងណាក៏ដោយប៉ុន្តែអាបាជាតិមុនវាក៏ឲ្យផលទៅក្នុងបច្ចុប្បន្នជាតិហ្នឹងហើយយើងអត់ដឹងជួនកាលយើងក៏ដឹងមិនគួរសោះមិនគួរសោះប៉ុន្តែអាជាតិមុនសម្លាប់ពេលនោះតើគួរអត់ក៏អត់គួរដូចគ្នាសម្លាប់ពេលហើយយើងក៏ប៉ុនគេនោះយើងត្រូវសម្បត្តិគេនោះតើគួរអត់យើងនៅអបានទឹកពីជាតិមុនមកទឹកតែអបច្ចុប្បន្នជាតិនោះគាត់ស្រាប់ធាត់តែមួយធ្វើបន្តិចទួយទៅអញ្ចឹងមើលបានទេថាកម្មចម្លាយដែលយើងធ្វើមកមកធ្វើបន្តិចរួចអត់ទេប្រពន្ធរបស់អង្គសំដែងមិនមើលបានទេថាកម្មចម្លាយនេះអាចសងគ្នាវិញទោះជាយើងសងលុយនេះទេញោមហ្នឹងហើយអញ្ចឹងបានព្រះអង្គសំដែងថាម៉េចព្រះអង្គសំដែងថាកម្មតាយានោះកម្មតយោនេះមានតាសតិយេតុភវិសាវិចារបុគ្គលមានកម្មជាពូជមានកម្មជាផៅវងមានកម្មជាអ្នកឲ្យនៅកំណើតមានកម្មជាផលបុគ្គលណាធ្វើកម្មអាចកម្មល្អក្តីឬក៏ជាកម្មអាក្រក់ក្តីបុគ្គលនោះជាអ្នកទទួលយកទៅផលនៃកម្មនោះព្រោះនេះញោមអត់អាចទុកខ្ញុំធ្វើកម្មអ្នកឯងទទួលចំពោះខ្ញុំផងមិនដូចសាសនាដតីដែលធ្វើបាបកម្មព្រះមានអ្នកទទួលចំពោះព្រះនេះខ្ញុំពុទ្ធសាសនានិយាយអំពីហេតុផលនិយាយអំពីកម្មផលបុគ្គលណាធ្វើល្អបានល្អបុគ្គលណាធ្វើអាក្រក់បានអាក្រក់ហ្នឹងហើយហ្នឹងបែបពុទ្ធសាសនាចំពោះញោមពុទ្ធបរិស័ទទាំងឡាយគាត់បីអបប្រាប់ធ្វើអំពើល្អដើម្បីបានច្រើនដូចញោមណាហើយពុទ្ធដែរគេកុំមើលងាយគេហ្នឹងហើយបើថាយើងមានទៅជួយរំលែកដល់អ្នកក្រអ្នកទៅហើយបើថាយើងក្រហើយអបប្រាប់ធ្វើបុណ្យតិចទៅហើយធ្វើបុណ្យមិនបានទេថយខ្លួនតទៅអបត្រង់សម្បត្តិមិនមែនទេបើធ្វើ
បិណ្ឌបាតជនទឹកដាក់បាតលោកអត់ទៅញុំ500ទៅ1000ម៉ែយើងទៅដល់អស់គេច្រើនញុំហើយបើថាឃើញចាក់ចាក់ណាស់អត់ឲ្យគាត់ទៅញុំ500ទៅ1000ទៅទៅដល់អស់គេប្រមាណទៅញុំនឹងយើងចិត្តទៅរួយរួយយើងទៅកាលណាបើយើងធ្វើគាត់រួយរួយគាត់នឹងជួយរួយរួយបើយើងធ្វើបាបរួយរួយបាបគាត់ជួយយើងរួយរួយណាស់ញោមពុទ្ធបរិស័ទទាំងឡាយចាំបាត់ថាអត់មាននរណាទីពឹងក្រៅតោះពីខ្លួនយើងទីពឹងខ្លួនឯងទេញោមពុទ្ធបរិស័ទទាំងឡាយតោះតែស្លាប់ទៅគឺអត់មានអីយើងទៅតាមខ្លួនបានទេណាស់មានតែមួយគត់ទិកម្មបើយើងធ្វើល្អទៅបានទទួលផលល្អចឹងទៅបើយើងធ្វើអាក្រក់បានទទួលផលអាក្រក់ចឹងទៅហើយកម្មនេះគឺមិនចេះស៊ីសំឡងសូកបានជីវិតបុគ្គលណាទេអត់អាចថាអូខ្ញុំមានលុយច្រើនខ្ញុំមានលុយរាប់លានដុល្លារអញ្ចឹងសូមកម្មឯងទៅអាលយើងទុកទៅទៅនោះទេអត់ទៅតាមខាងសួរទៅខ្ញុំឲ្យអត់ដុលដុល្លារឬខ្ញុំមានតលានដុល្លារខ្ញុំឲ្យអត់ដុលដុល្លារឬក៏ថាឲ្យ50ដុលដុល្លារខ្ញុំទុកតែ50ដុលទេខ្ញុំឲ្យ50ដុលដុល្លារសូមឲ្យកាន់តែយើងខ្ញុំទៅតាមខាងសួរទៅអត់ទេខ្ញុំនឹងឯងកម្មគឺថាចិត្តធម៌ណាសម្រាប់មនុស្សលោកចិត្តធម៌ណាអលង្ការរបស់លោកគឺអត់ទុតិធម៌ទឹកកម្មនេះញោមនឹងកម្មនេះគឺអត់ចេះស៊ីសំណងសូមបានទេតែធ្វើអក្រក់បានអក្រក់ធ្វើល្អក៏បានល្អនឹងប្រពន្ធរបស់អង្គសុខឯងចឹងបានថាគ្មានអ្វីទីពឹងខាងក៏អត់ពីខ្លួនយើងទេអត់ប្រឹងខ្លួនឯងធ្វើបុណ្យខ្លួនឯងដើម្បីបានបុណ្យខ្លួនឯងអំប្រឹងទៅញោមដែលយើងបានសាងទីនៅវិញ្ញោគបរិស័ទទាំងឡាយហើយបើយើងមានកូនបើយើងមានអីចឹងទៅបណ្ដៃទៀតយើងស្លាប់ទៅមានកូនមានអីធ្វើបុណ្យជូនទៅឲ្យហើយចុះបើយើងអត់មានកូនអត់មានញាតិអានេះទៅប្រកាសទៅវិញ្ញោគបរិស័ទទាំងឡាយចឹងបានថាខំប្រឹងទៅអស់គ្នាដើម្បីជាប្រយោជន៍សម្រាប់ទៅក្នុងអនាគតជាតិមិនបានណៃថាអូស្លាប់ទៅដល់
យើងធ្វើត្រូវទៅតាមបែបនៃពុទ្ធសាសនាព្រះសាពុទ្ធសាសនាយើងគឺនិយាយអំពីកម្មផលបកការណាគួរស្លាប់ទៅលើផ្នែកសំដែងខាងក្រោមអញ្ចឹងប្រកបទឹកតកទៅក្នុងកំណត់សំពវេសីសាឯកតោទៅកំណត់បបើផ្នែកនឹងជួនកាលនឹងជឿបានធ្វើបុណ្យបន្តិចជូនទៅក្នុងថ្ងៃ7នឹងបានទទួលចំណែកបុណ្យតកើនៅក្នុងកំណត់ដ៏ល្អមានកំណត់ឋានសួគ៌អញ្ចឹងទៅហើយបើសិនជាយើងអត់បានធ្វើឲ្យបានទេជួនកាលទៅតែក្នុងកំណត់មិនល្អតែឯងដែលថាជួនកាលទៅកាត់ប្រែអីចឹងទៅទៅកាត់ប្រែវិវេទនានឹងទៅកាត់ប្រែវិវេទនាណាមិនស្រួលប្រហែលទេមិនដូចយើងជាមនុស្សនឹងចង់ធ្វើអីធ្វើនឹងកំណត់ជាមនុស្សនឹងល្អណាស់ចឹងយើងបានកាត់ជាមនុស្សហើយកុំឲ្យធ្លាក់ពីមនុស្សនឹងទៅទៀតយោគហើយនៅមនុស្សចឹងរហូតចឹងទៅបាទពីមនុស្សទៅកាត់ស្ថានសួយទៅទៅបន្តល្អនៅជាមនុស្សក៏បានទៅអោទៅទៅល្អមិនត្រឹមទៅត្រឹមទៅពុទ្ធបានជាមនុស្សនឹងគឺល្អណាស់ពុទ្ធដែលបានតាមជាពុទ្ធពុទ្ធជាមនុស្សព្រះអរហន្តដែលបានសម្រេចជាព្រះអរហន្តក៏ជាមនុស្សសាវកឆ្វេងស្ដាំព្រះសម្មាសម្ពុទ្ធក៏ជាមនុស្សចឹងបានថាកំណត់ជាមនុស្សគឺល្អណាស់ជាញោមពុទ្ធបរិស័ទទាំងឡាយអញ្ចឹងទេយើងបានធ្វើបុណ្យគឺត្រឹមត្រូវហើយហើយបានធ្វើបុណ្យគឺត្រឹមត្រូវហើយមានរឿងមួយអាចតែរឿងនេះទៅចប់អធិបទេសនាតែម្ដងមានឧបកតាយពីអ្នកមានកូនដល់14នៅនោះបាទពីគុណធានហើយងានមានកូនប្រមាណសរសៃបាត់មានផងទៅនោះអាយុត្រឹម49ហ្នឹងហើយអូនអាត្មាផងអាត្មាចិត្តបែកទៅទៅយកខ្លាំងថាអាត្មាត្រឹម20ជាយកខ្លាំងថាអាត្មា30ជាទាយអាយុអាត្មាអត់ត្រូវទៅចកាជេរទៅនោះយកមកថាអាត្មាត្រឹមឯងបីឯណាទីអត់ត្រូវវិញយោហ្នឹងហើយចឹងបានថារឿងជីវិតមនុស្សហ្នឹងប្របាននឹងវិញយោខ្លះកាលណោះមានកម្មយើងអត់មានគូអត់មានកូនអានឹងសុទ្ធក៏សុទ្ធតែមានកម្មដែរហ្នឹងហើយដូចមកសម្ដែងខាងដើមថាបើយើងមានកូនធ្វើកូនណោះទៅអត់អីទេតែយោនឹងគឺគាត់អត់មានកូនទៅប៉ុន្តែមានទៀតសម័យព្រះក៏មានចឹងដែរប៉ុន្តែក៏មិនប្រកាសថាមានកូននឹងពឹងបានដែរកូនថាក៏ពឹងអត់បានចឹងដែរមិនបានដែរថាអូឲ្យតែមានកូនដឹងតែពឹងបានមែនទេហ្នឹងហើយតែសម័យព្រះចឹងដែរព្រះពុទ្ធពីរនាក់គាត់ស្លាប់ទៅទៅតាមកំណត់ជាប្រែតតែចឹងកូនទាំង14នាក់គឺពុទ្ធអត់ទើបជួយដល់ឲ្យពុទ្ធដែរអពុទ្ធដែរនឹងការពីកម្ពុជាស្លាប់ទៅទៅកើតជាប្រែហើយទៅកើតជាប្រែចឹងទៅស្យ៉ាប់អាថ្ងៃទី7ហ្នឹងថ្ងៃទី7ទៅបានពុទ្ធដែលកូនធ្វើអត់
បានអនុមោទនាដល់បុណ្យនឹងតកឋានសួគ៌ដល់តកឋានសួគ៌នឹងទៅថ្ងៃទី7នឹងធ្វើបុណ្យហើយហើយនឹងតកសួគ៌ព្រះសម្មាសម្ពុទ្ធមកបងមកចម្រើនតើឧបករណ៍ដៃខ្ញុំនឹងបត់ស្លាប់ទៅតកទីណាបងបាទអពុទ្ធសំដែងថានាលអ្នកទាំងឡាយមេត្តាមេត្តារបស់អ្នកទាំងឡាយនឹងស្លាប់ទៅតកឋានសួគ៌អលតកឋានសួគ៌ហើយអពុទ្ធបងសំដែងចឹងប៉ុន្តែដោយសារខ្លាចអ្នកទាំងឡាយអត់ជឿអត់មានសាស័យអពុទ្ធយកសាវកជាសាស័យក្នុងការទៅព្រះមហាមោគលានគឺជាសាវកដែលសពខ្លាំងកណ្ដោរឹតមិនបានបងឲ្យព្រះមហាមោគលានហោះទៅកាន់ឋានសួគ៌ព្រះមហាមោគលានបានហោះទៅកាន់ឋានសួគ៌ហ្នឹងកណ្ដោនិមិត្តជាបានក៏និមិត្តជាបានហើយហ្នឹងក៏និមិត្តបាត់បានទេវបុត្រទេវតាចេញមកដល់ចេញមកសួរថាលោកម្ចាស់និមិត្តមកពីទីណាតាមមកពីឋានមនុស្សយើងសូមលោកម្ចាស់ទៅប្រាប់កូនប្រុសស្រីខ្ញុំកណាភោគថាឥឡូវខ្ញុំកណាបានបង្កើតឋានសួគ៌ហើយដំបូងនឹងទៅកើតកណាជាប្រែដល់អំណាចបុណ្យកុសលពីកូនដែលបានធ្វើទឹកបានបានជួយខ្ញុំបងកើតឋានសួគ៌ដល់អំណាចតូចធ្វើបុណ្យទឹកជួយមកឲ្យព្រះមហាមោគលាក៏បានអមជួយនឹងជាកប្រាក់កូនប្រុសស្រីនឹងវិញតែកំពុងតែទូលសួរប្រពន្ធនោះណាហើយដល់តែចង់ទៅបានកូនប្រុសស្រីទាំងអស់នោះសប្បាយចិត្តទៅអូបានទៅប្រដាច់ទៅកៅខាងសួរហើយដោយសារអំណាចបុណ្យកុសលតែខ្លួនបានធ្វើបុណ្យទឹកជួយទៅឲ្យដល់ចឹងមានញោមក៏បីសប្បាយចិត្តថាបុណ្យកុសលរបស់ញាតិញោមធ្វើនៅនេះប្រកបជាបានបុណ្យទឹកដល់ប្រពន្ធដែលស្លាប់ពីព្រោះទៅតាមនៃធម៌ព្រះអង្គសម្ដែងថាការណាមិនយើងធ្វើបុណ្យបន្ទឹកទៅឲ្យនោះគឺអ្នកដែលស្លាប់ទទួលបានហើយបើថាយើងគ្រាន់តែយកមកសែនព្រេងធម្មតាឲ្យដល់អ្នកស្លាប់ទៅគាត់បានទេក៏តែយើងធ្វើបុណ្យបន្ទឹកតាមរយៈបុគ្គលអ្នកមានសិលគឺមានប្រសងវិន័យជាដើមចឹងទៅបានដល់បុគ្គលដែលស្លាប់សូមអនុមោទនាចំពោះការសម្ដែងព្រះធម៌ទេសនាធម៌ធម្មភាពមានប្រមាណប៉ុណ្ណឹងចុះបាទថាលើមួយសូមមេត្តាអត់ដៃលើបាទទុកក៏ខ្ញុំស្គាល់ដែរថាសម្ដែងក្នុងកម្មវិធីនេះមួយវិទ្យាបុគ្គលប្រសើរជួយចំពោះឧបការីជនមានមេត្តាបេតាទាំងអស់ជាពិសេសគឺយោងអុយគុណធាហើយស្រីងាតែគាត់បានស្លាប់ក្នុងកញ្ជនីអាយុ49ឆ្នាំហើយសូមឲ្យបដិសន្ធិវិញ្ញាណរបស់យោងអុយគុណធាបានទទួលនៅក្នុងនេះពីថ្ងៃនេះមួយចំណែកទៀតក៏ទឹកបន្ទសរនេះជួយចំពោះបុព្វការីជនបានទទួលលើចំណែកបុណ្យទៅផងញាតិញោមព្រះបរិស័ទដែលបានត្រង់ស្ដាប់ស្ដាប់ធម៌ទេសនាក្នុងឱកាសនេះសូមឲ្យបានទទួលនៅចំណែកបុណ្យនេះ
កាយនិងកម្លាំងសទ្ធាជាតាមក្នុងព្រះពុទ្ធសាសនាពុទ្ធមង្គលក៏ទាំងឡាយមានមូលបកការនេះចូលកើតមានដល់ញាតិញោមពុទ្ធបរិស័ទព្រៃប្រុសហើយបានសុខសប្បាយសុខវេលាចាប់ពីថ្ងៃនេះតរៀងទៅសមអនុមោទនាការសម្ដែងបទទេសនាបានបន្តប្រសើរដល់ចប់ហើយសង្ខេបនេះបានจำสั่น
សើរថា